Tutu online TNM Som Swakum. Ladies and gentlemen, I am Oknya Painun Nung I Dom Pung Kum Hing, Room Nung Luk Vasarai, Dom Nang Krum Hun Chi for Tech, Ban and Chun Cho Chai Amnoi, Chun Perchipurat P. Kum, Knong Multan Srok Pim Cho. Can you say what to a secretary car? កាលពីថ្ងៃទី21ខែមេសាឆ្នាំ2021អាយឧត្តមអង្គញាប៉ៃនួនព្រមទាំងក្រុមការងារចុះមូលដ្ឋានបានអញ្ជើញចុះចែកអំណោយពីឃុំក្នុងថ្ងៃតែមួយដែលស្ថិតនៅក្នុងឃុំកំពង់ប្រាសាទនិងឃុំក្រាំងតាយ៉ុងស្រុកពីមចុះខេត្តព្រៃវែងដែលមានប្រជាពលរដ្ឋកំពុងជួបផលលំបាកប្រមាណ700គ្រួសារជាកិច្ចចាប់ផ្ដើមលោកភេងហួរប្រធានគណៈកម្មការគណៈបកស្រុកពីមចុះក៏បានលើកឡើងថាឃុំកំពង់ប្រាសាទយើងពិតជាមាន សំណាងមុនគេរហូតពេលព្រឹកនេះចែកអំណោយជាស្បៀងគ្រឿងឧបភោគបរិភោគជូនទៅដល់ប្រជាពលរដ្ឋចំនួន58គ្រួសារនេះហើយអាយឧត្តមអង្គញាប៉ៃនួននិងក្រុមការងារនឹងបន្តទៅឃុំក្រាំងតាយ៉ុងដែលមានប្រជាពលរដ្ឋ28គ្រួសារដែលកំពុងទៅជួបប្រទះការខ្វះខាតនៅក្នុងនោះដែរអាយឧត្តមភឿកំហៀងជាអនុប្រធានក្រុមការងារចុះជួយមូលដ្ឋានក៏មានមតិសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋថាពេលវេលានេះយើងត្រូវតែចូលរួមទាំងអស់គ្នា ជាមួយរីរដ្ឋាភិបាលយើងរីឯខ្ញុំនិងអាយុដំអង្គញាប៉ៃនួនព្រមទាំងក្រុមការងារនិងខិតខំណាស់ដើម្បីគៀងគរសប្បុរសជននានាមកចូលរួមបានជាអំណោយដោយជាអង្គមួយបាវមី1កេះម៉ាស់1ប្រអប់និងថាវិការមួយចំនួនទៀតផងដែរដែលក្នុងមួយគ្រួសារមួយគ្រួសារត្រូវទទួលបានបន្ទាប់មកអាយុដំអង្គញាប៉ៃនួនបានអញ្ជើញថ្លែងសន្និដ្ឋានថានិងមានប្រសាសន៍សំណេះសំណាលទៅកាន់អង្គពិធីដោយជាកិច្ចចាប់ដើមអាយុដំបាន សេចក្តីរំភើបរីករាយចំពោះការចែករំលែកដោយបានរំលឹកពីសាវតារត្រួតត្រាអំពីទិដ្ឋភាពទូទៅនៃជំងឺកូវីដ-19នេះរវាងប្រទេសដទៃដោយមិនចូលរួមការពារឬមិនស្ដាប់ការណែនាំរបស់រដ្ឋាភិបាលធ្វើឲ្យមនុស្សស្លាប់រាប់ពាន់នាក់អាយុដំអង្គញាក៏សំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋសូមអនុវត្តឲ្យបាននៅការណែនាំចូលរួមទាំងអស់គ្នាគឺ3កុំនិង3ការពារនៅក្នុងមូលដ្ឋានទាំងមូលជាពិសេស នេះគឺអរគុណអនុប្រធានក្រុមការងារដែលខិតខំប្រឹងប្រែងអំពាវនាវរកសប្បុរសជនដើម្បីជាការរួមចំណែកដល់ធំធេងចំពោះប្រជាជនកម្ពុជាយើងក្នុងមូលដ្ឋានខុំកំពង់ប្រាសាទដោយជាពាក្យចាស់ពោលថាជួយគ្នាក្នុងគ្រាលំបាកយើងចូលរួមសាងអំពើល្អរួមចំណែកក្តីស្រឡាញ់ទាំងស្នាមញញឹមនិងសូមមានចិត្តអាណិតស្រឡាញ់ពលរដ្ឋយើងគ្រប់ទីកន្លែងដោយគ្មានការរើសអើងក្រោមម្លប់ដឹកជួរកម្ពុជា ជាចុងក្រោយលោកមេឃុំទាំងពីរក៏សូមថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយុដំអង្គញាប៉ៃនួននិងក្រុមការងារចូលជួយមូលដ្ឋាននិងមតិផ្ដាំផ្ញើក៏ដូចជាប្រសាទលត្រៃខ្លាក្នុងពិធីសំណេះសំណាលឃើញថាទឹកភ្នែកប្រជាពលរដ្ឋក៏ដូចជាទឹកភ្នែកខ្ញុំដែរដោយពេលបច្ចុប្បន្ននេះជំងឺ COVID-19រីដាទូទាំងប្រទេសធ្វើឲ្យប៉ះពាល់ដល់ជីវភាពបងប្អូន តែពេលនេះប្រជាពលរដ្ឋទទួលបានស្បៀងមួយគ្រាថែមទាំងសប្បាយរីករាយយ៉ាងខ្លាំងទាំងទឹកភ្នែកដែលកំពុងតែជួបការលំបាក